មនុស្សដែលគិតតែសុបិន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 អញ្ចឹងណាអញ្ចឹងចាត់ទុកថាជាមនុស្សប្រភេទសុសុបិនហេតុដូចនេះពោលគឺអ្នកនៅពេលដែលអ្នកមានសុបិននៅពេលដែលអ្នកបានគិតចង់បានអ្វីមួយចង់ខ្លាយទៅជាអ្វីមួយគឺអ្នកមិនត្រូវខ្ជាប់ទុកនោះទេមិនត្រូវទុកនៅក្នុងបេះដូងមិនត្រូវទុកនៅក្នុងខួរក្បាលរហូតនោះទេដូច្នេះអ្នកត្រូវតែចាប់ផ្ដើមស្វែងរកអ្នកត្រូវតែចាប់ផ្ដើមបញ្ចេញសកម្មភាពអ្នកត្រូវតែបន្តដំណើរហើយយកមកធ្វើផែនការហើយយកមកគិតហើយយកមកអនុវត្តនៅពេលនោះទើបវាបានលទ្ធផលទើបវាចេញជាផ្លែផ្កាបានអញ្ចឹងសម្រាប់អ្នកដែលកំពុងតែសុបិនហើយគិតតែសុបិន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 រាប់រយរាប់ពាន់ប្រភេទរាប់ពាន់ចម្ពោះគិតតែពីនិយាយពីនេះពីនោះពីខាងនេះពីខាងនោះអ្នកនិយាយប្រាប់អ្នកនេះនិយាយប្រាប់នៅនោះថាអ្នកមានសុបិនចង់ជាបែបនេះអ្នកមានសុបិនចង់ខ្លាចជាបែបនោះចង់ចេះចង់ចោះអូមានច្រើនណាស់ហើយដូចនេះនៅពេលដែលអ្នកនិយាយយូរយូរទៅអាការដែលការនិយាយរបស់អ្នកនឹងខ្លាយទៅជារឿងឥតប្រយោជន៍ខ្លាយទៅជាបាត់បង់ទំនុកចិត្តខ្លាយទៅជាបាត់បង់ជំនឿចិត្តចំពីអ្នកដតីពីអ្នកជំនាញខ្លួនហើយយូរយូរទៅខ្លាយទៅជារឿងសាំសម្រាប់ខ្លួនឯងទៀតផងធ្វើឲ្យខ្លួនឯងនឹងខ្លាយទៅជាមនុស្សដែលនិយាយខ្លាយទៅជាមនុស្សដែលមានតែការនិយាយហើយគ្មានការធ្វើគ្មានការអនុវត្តគ្មានការចាប់ផ្ដើមហើយដូចនេះណាបើអ្នកមានសបិនអីក៏ដោយអ្នកចាប់ផ្ដើមវាទៅហើយអ្នកធ្វើវាទៅអញ្ចឹងលទ្ធផលវានឹងចេញជាផ្លែផ្កាហើយសបិនរបស់អ្នកហ្នឹងនឹងคลายទៅជាការពិតហើយដូច្នេះចាប់ពីពេលនេះទៅការគិតការសបិនរបស់អ្នកទាំងឡាយណាសបិនសបិនសបិនហ្នឹងការយល់សប្តិខ្មែរយើងនិយាយថាយល់សប្តិណាយល់សប្តិคลายជាការពិតអញ្ចឹងយល់សប្តិมันអាចคลายទៅជាការពិតបានទាំងស្រុងនោះទេអញ្ចឹងការសបិនរបស់អ្នកវាគ្រាន់តែជាការយល់សប្តិបើអ្នកមិនបានអនុវត្តបើអ្នកមិនបានចាប់ផ្ដើមបើអ្នកមិនបានស្វែងរកហើយអ្នកមិនបានរៀបផែនការហើយអ្នកមិនបានចាប់ផ្ដើមអ្នកមិនបានបន្តដំណើរទេមានន័យថាការសុបិនរបស់អ្នកនឹងវាគ្រាន់តែជាសុបិនវាគ្រាន់តែជាការយល់សប្តិតែប៉ុណ្ណោះអញ្ចឹងក្នុងមួយជីវិតរបស់អ្នកនឹងនៅតែជាបុគ្គលសុបិនតែប៉ុណ្ណោះហើយដូច្នេះការសុបិនរបស់អ្នកការគិតចង់បានរបស់អ្នកទាំងឡាយទាំងពួងដែលអ្នកមានក្តីសម័យចង់បានចង់សម្រេចហ្នឹងអ្នកត្រូវតែចាប់ផ្ដើមទៅត្រូវតែគិតទៅត្រូវតែធ្វើឥឡូវនេះទៅណាអញ្ចឹងនៅពេលដែលអ្នកចាប់ផ្ដើមសុបិនឃើញហើយអ្នកត្រូវតែចងក្រងវាអ្នកត្រូវតែរៀបចំវាហើយអ្នកចាប់ផ្ដើមវានោះលទ្ធផលវានឹងទទួលបានជាបណ្ដាបណ្ដាមានន័យថានៅពេលដែលអ្នកមានសុបិនមានន័យថាអ្នកកំពុងតែគូប្លង់ហើយអ្នកត្រូវទៅធ្វើដំណើរទៅថាអ្នកចេញពីសៀមរាបទៅភ្នំពេញចេញពីភ្នំពេញត្រូវទៅប្រសិទ្ធនោះអញ្ចឹងអ្នកគូប្លង់អញ្ចឹងសុបិនមានន័យថាដូចជាយើងគូប្លង់អញ្ចឹងដូចទិសដៅដែលយើងបានកំណត់អញ្ចឹងនៅពេលដែលយើងមានសុបិនថាទៅភ្នំពេញហើយបន្ទាប់មកទៅផ្សេងនោះតែគ្រាន់តែមានសុបិនហើយអ្នកមិនទៅមានន័យថាអ្នកនៅតែនៅទីក្រុងសៀមរាបដដែលអ្នកមិនបានទៅដល់ភ្នំពេញឬក៏ទៅដល់ផ្សេងនោះទេហើយដូចនេះការសុបិនរបស់អ្នកដែលអ្នកចង់คลายទៅជាការពិតអ្នកចង់បានសម្រេចគោលដៅអ្វីមួយនៅក្នុងជីវិតអ្នកត្រូវតែចាប់ផ្ដើមហើយអ្នកត្រូវតែធ្វើនៅក្នុងវិនិតីណាមួយដែលអ្នកគិតថាសំរម្យគួរចាប់ផ្ដើមហើយណាមិនគួរសុបិនរាប់រយរាប់ពាន់គិតថាសុបិនហើយអ្នកមិនបានចាប់ផ្ដើមវានឹងក្លាយទៅជាសុបិនតែប៉ុណ្ណោះសូមអរគុណសម្រាប់ការចាប់ស្ដាប់វីដេអូមួយនេះអញ្ចឹងសម្រាប់បងប្អូនដែលកំពុងតែសុបិនច្រើនសុបិនរាប់រយសុបិនរាប់ពាន់ណាក៏ដោយតែសូមឲ្យសម្រេចក្នុងចិត្តថាតើសុបិនមួយណាដែលអ្នកគួរចាប់ផ្ដើមក្នុងពេលឥឡូវនេះជួបគ្នាជាមួយខ្ញុំផានថាឲ្យកុំភ្លេចចុច Like Subscribe ម្នាក់មួយដើម្បីទទួលបាននៅផ្នែកគំនិតចំណេះដឹងអាជីវកម្មទីផ្សារការលក់ហិរញ្ញវត្ថុចរន្តទ្រព្យនិងផ្នែកគំនិតយ៉ាងសម្បូរបែបមាននៅក្នុង Kitchen Talk មួយនេះតែប៉ុណ្ណោះខ្ញុំផានថាសូមអរគុណជម្រាបលា